Ok, chẳng dân vậy hình tích và qua mọi miền bờ tó này nó dân vậy ông PK phơ prototype ngày muốn dân man phơ hai ấy bàn tái via basic tích tuổi tại dân bên này thay dân play around with design style á. Chân nâng nông prototype cứ bên này thay prototype bên này thay mấy bên này thay cứ chỉ ca đặt ao design bao giờ miền introduction cho mùi kia đã cho bị mùi từ mùi bàn nó dân hai tháng prototype vậy prototype dân pra ban le group product chẳng à tiền rật dân tiền ấy chẳng á mình này thà ô tô thà lấy dân miền idea muốn nâng ca thưa rật dân đầm nại ca đôi tập phần nãy dân toàn phần là tệ đầm bày ở đăng thang vì đầm nại ca vì là việc mấy dân thôi chỉ prototype mới đầm bày thôi ca demo tại can mình được tutor ok vô đăng ký process rồi đấy hay vì cứ chưa đầm nại ca đây không ca design ok và tại dân vậy vì nó không app cứ dân vậy vì ca cho bị mùi từ mùi nhưng mà record hái vậy mày record nói nằm đoạn mưa đã này cho bị mùi từ mùi chẳng cho bị mùi từ mùi vì mình nằm nạ ca bảo vì sometimes vì mình animation sometimes vì còn để cho bị mùi từ screen mùi tia thấy chẳng từ sometimes cho vì pop up là rồi có vì mà bị lỡ bị com rồi còn mình notification hay là tích tuổi chẳng tại vì mình ta tạm anh nắng dân hai tha nên bây giờ dân check cứ vì mình interaction cho mọi dân between human hay năng motion design bởi dân cái motion nên bây giờ dân check tủ sáp khi chỉ mà tông từ một con anh nắng cứ vì cái bông tay mình interaction design cho mọi dân hay bởi sân trả anh nắng fix check ở ta anh nắng cứ vì mình thay vì mình bành hai là nó bây giờ mơ video á dân mơ video sometimes anh nắng video nó gặp bông play mình này là vì gặp bông thua anh ta cam chỉ biết mai ta thua anh ta cắm ở giờ nó bên này là vì ở internet các này chấp đam plug đăng mọi thằng lợi nó bị đá video nó feel là internet slow được offload chẳng tự right ok anh đang the same đặc biệt dân chơi từng nông design bây giờ mình sometimes đủ thôi ha dân check tới hay tái đôi dân lại đã vay password rồi có email chẳng thầy check vay hay ta thử nhưng chấp đam cái tại dân khỏi kì chẳng đầm mấy ai anh ra cam năng feel xem nhập user có đăng tha ta có cô từ từ bình mơ lời kì bình mơ lời email đấy có từ lời password chẳng dân thời thương mày mention cái lại error message mới là mày dân đăng tha ok lại nó dân error lời cho này đăng ai dân mày tập bình mơ pay attention trong can bình mơ anh nói dân thay thay UX design để dân mình đây ha bởi sân chỉ dân design máu hay dân ad focus hưởng anh năng tế design bởi dân đăng được success cho bị download đã chấp cứ mình đã flow success chứ dân kết thúc về đại user at internet viên đừng tranh là việc mạnh nếu về user at email rồi cả password có tranh là việc mạnh example anh dân kết thúc trong trường hợp phần tay dân đừng riêng viên là sao đang khỏi cái tập việc chẳng hạn anh nói dân hai thay UX design that about the thinking vậy qua mấy ca kết si chung rồi và đây này dân vẽ qua mấy technical hay có viết link cái đây mình tên tới chẳng sau tờ họ hai nó có non screen mới nè tao này bao lơ tủ sạp tập 4 dân khi min logo nó cái tạo còn nó check tới với min logo mà tí cái này nó cái hai là flash screen nữa flash screen chẳng vì bà hai chỉ tại time internet bây giờ này hay group con vị thi được không ba máu đang để cho hàng ngày ad hot này mình thấy là nó cứ bị chết thành trẻ nên tại xây cố đó phải cho con vô lại nó bây giờ dân bán ro back front end này interface bây giờ mỏng với cái bông tạt tiền data trên pin nè pi back end chẳng vì ở trong ấy design một dân ở trong ấy user tại khi nhà được phim anh nó nghe chân dân thử đại năng bằng thế đang bằng dưới xa đại việt tây chờ tùng tính mất hơn vì trăm đồng tiền lột tiền mò bên này của data cái này lại xin cái nữa anh ấy vì còn the show nó khẳng một tay khẳng một phần tay data những tiền mà bị back end để upload bài back endទាំងអស់okចឹងអាហ្នឹងយើងចេញពី screen ធម្មតាចេះគូធំពេក screen ធម្មតាអាហ្នឹងគឺពេលដែលយើងដាក់ prototype គឺយើងដាក់ frame to frame ហើយយើងប្រើ after delay ដែលយើងរៀនកាលពីសប្តាហ៍មុនប្រើ after delay អញ្ចឹងយើងដាក់
បន្ទាប់មកយើងរើសប្រភេទ transition ថាពេលដែលទៅវាឲ្យមានចលនារបៀបម៉េចហើយប្រហែល second មក delay នៅក្នុង screen នេះបានវា load មកនេះអូខេអាហ្នឹងscreen to screen ឬក៏ frame to frame ដល់ពេលឧទាហរណ៍ថាយើងចូលទៅមក screen ទៀតនៅក្នុង screen ហ្នឹងយើងមានរូបភាពនៅខាងលើបន្ទាប់មកយើងមានប៊ូតុងខ្ញុំឈរឧទាហរណ៍ណាប៊ូតុង sign in នេះប៊ូតុង sign in sign up ចឹងទៅអញ្ចឹងដើម្បីចុចទៅកាន់ screen មួយទៀតដែលមាន form ដើម្បីបំពេញព័ត៌មានទាំងអស់ហ្នឹងអាហ្នឹងគេហៅថា CTA action ដែលយើងឲ្យគេធ្វើអីមួយហ្នឹងអាហ្នឹងហៅថា CTA ហើយអញ្ចឹងកន្លែងហ្នឹងយើងមកយើងទាញឲ្យ user ធ្វើអីគេ sign up account ហើយហ្នឹងឬក៏ log account បើសិនជាក្នុងករណីគាត់មានហើយគាត់ធ្វើអីគេគាត់ log in ចុះបើសិនជាគាត់អត់តមានគាត់ធ្វើអីហើយចុះបើសិនគាត់មានហើយតែគាត់ភ្លេចធ្វើអី web តបមកអានេះយើងមានយើងមានព័ត៌មានពី3ចឹងទៅអញ្ចឹងអាហ្នឹងយើងហៅថា object to frame តើនេះ object to frame ហ្នឹងមានន័យថាបើពេលដែលយើងចូលទៅ prototype ចាំណាយើងចុចទៅលើ object ណាដែលយើងចង់ចុចទៅឲ្យវាទៅមុខទៀតអញ្ចឹងយើងចុចលើហ្នឹងហើយវាមានសញ្ញាព្រួយហើយយើងទាញវាទៅបានហើយអូខេចឹងទៅនេះយើងអាចមានពេលដែលទៅវាអាចមាន action ផ្សេងៗដែលយើងអាច play around អំឡុងពេលហ្នឹងបានអូខេអានេះ frame to frame automatic គឺវានឹង load មកនេះហើយវាអត់ fix នៅហ្នឹងឯងអូខេអញ្ចឹងយើងចូលទៅសាច់រឿងរបស់យើងណា mini project មានន័យថា project តូចអញ្ចឹងដូចតោះគ្នាបានដាក់ជាមួយអញ្ចឹងគឺ flash screen ហ្នឹងគឺមានន័យអញ្ចឹងអញ្ចឹងchờបង្កើត frame មួយទៀតនៅក្នុងនេះchờធ្វើដូចនៅក្នុង app របស់យើងអញ្ចឹងណាដែលយើងមានកម្មវិធីទូរស័ព្ទដៃធ្វើដូច play ចុចពីនេះមកអញ្ចឹងអូខេដើម្បីដាក់ prototype បានយើងទៅណាយើងឆេងពី design ទៅ prototype right អូខេហើយដល់យើងចុចវាមកអញ្ចឹងនៅពេលណាដែលយើងចុចកន្លែងណាមួយយើងតែមានឃើញ point វាឡើងដូចមុនហើយនេះអញ្ចឹងចុចលើ object ហ្នឹងមកអាហ្នឹង object to frame ណាអញ្ចឹងយើងទាញពី object ហ្នឹងមកអានេះអូខេអញ្ចឹងនៅក្នុងចំណុចនេះchờអត់នេះទេយើងយក on tab នេះមានន័យថាយើងចុចបញ្យលម្ដងទៀតលោកសប្តាហ៍មុនបញ្យលនៅ on tab មានន័យថាចុច sometimes យើងប្រើពាក្យ on click I don't know វានៃវាតែមួយអាហ្នឹងon track ហ្នឹងគឺមានន័យថាដូចសប្តាហ៍មុនយើងអាចបានរៀនទៅដល់ on track ទេប៉ុន្តែយើងបានធ្វើ animation ប៉ុន្តែអាការងារហ្នឹងគឺយើងអាច apply on track ចូលទៅក្នុងហ្នឹងបានព្រោះថា slide របស់យើង sometimes យើងអាច automatic ទៅវិញទៅមកហើយ sometimes យើងអាចអត់ទេអត់ចង់មើល view ពេកយើងដាក់នាទីយូរពេកយើងអាចអូសមើលទៅទៀតបានហ្នឹងហៅថា on track អូខេឥឡូវកន្លែងហ្នឹងគឺយើងយក on tab ធម្មតាមកហើយកន្លែងនេះយើងអាចយក style អីផ្សេងៗបានជាមួយខ្ញុំ play around ឲ្យមើលឥឡូវខ្ញុំយក instant អញ្ចឹង instant វាធម្មតាចុចទៅវាទៅមកហើយតោះនេះពេលដែលដំបូងគេហ្មងយើងឃើញមាន flow អញ្ចឹងនៅក្នុង flow នេះយើងអាច rename ឬក៏ដាក់ថា start here ក៏បានដែរចេញចុចកន្លែងនេះមកវានឹង play ឲ្យយើងហើយអូខេចុចមកនេះព្រាមចុចបានណាឃើញទេអូខេហើយយើងចូលមកនេះពេលដែលយើងចុចពីនេះមកនេះហើយអានេះ fix បន្ទាប់មកវា load មកនេះ automatic ខ្ញុំមកចង់ឲ្យវានៅហ្នឹងឯងព្រោះហ្នឹងយើងហៅថា flash screen អញ្ចឹង flash screen វា count ទៅតាម data ដោយសារនៅនេះអត់ឃើញមាន screen សាញ់អូខេដោយសារតែនេះយើងមែនតើទៅអានេះយើង guest មានន័យថាយើងអាចចូលទៅជា guest បានអត់តមាន account ក៏យើងអាចចូលបានដែរនៅក្នុងន័យហ្នឹងអូខេបន្ទាប់មកអ្នកទាំងនេះចុចទៅលើនេះចុចទៅលើ frame របស់យើងទាញពី frame to គេ to frame អូខេបន្ទាប់មកយើង change អា trigger នេះទៅពី on tab ទៅ answer delay and then ទាំងគ្នាអាចយក delay នេះ1200បានហើយកន្លែង animation កន្លែងនេះអត់មានដូរអីណា animation យើង change ទៅ smart animate ហើយយើងដូរ transition ទៅជាក់ស្ដែងយើងមើលទៅណែតំណងប្រើហ្នឹងទៅ
tập mà dân sạc tay mà đòn tiệt bạc thấy nhé chẳng vì màu này hay cho này make up fix chẳng chẳng chỉ tôi tới dân design chẳng nghe ô tô đạp hạt phần năng muối dân thử tự lập mà design với dân thử cu frame ở việt mà năng mới dân đại vì được nông nặng và tập máu dân đại vì châu được nông nặng với dù bây giờ lời tích anh ấy khinh với admin này thầm đá tụi sắp bây giờ fix nên nè dân chân từ lớn năng máu hay dân mang prototype dân do biệt há position and then dân changeពី scroll with parent ទៅ fix stay in place ឃើញទេចឹងវាអត់តន់ load មកហើយចឹងសួរយើងដោះស្រាយរបៀបម៉េចចុចទៅលើវាមក design យើងវិញយើងដាក់ឲ្យវាកដាលហើយយើងទៅលើមួយហើយបើយើងចុចក្រោមវិញចឹងឃើញហើយមានន័យថាអាហ្នឹងវាតតែស្មើនៅអាក្រោមហ្មងឆ្វេងស្ដាំក៏ស្មើគ្នាអាក្រោមក៏វាជាប់គ្នាហ្មងបើហួសបន្តិចក៏វាអត់ជាប់ដែរសាំថាណាប៉ុន្តែពេលខ្លះក៏ជាប់ដែរអូខេឃើញ fix នៅមួយកន្លែងទេចឹងយើងទៅ prototype យើងវិញចឹងនៅក្នុង prototype នេះនៅក្នុង design របស់ខ្ញុំគឺពេលដែលខ្ញុំចុចទៅគឺខ្ញុំនឹងមានពេលណាដែលយើងអត់ទាន់មានអីយើងចុចទៅគឺយើងនឹងaction របស់វាហ្នឹងគឺវានឹង load ឲ្យយើង sign up ឬក៏យើង sign in យកមក and then គឺខ្ញុំចុចកន្លែងមើលអា my cost ដែលយើងបានទិញអញ្ចឹងតែសារតែយើងទៅជា guest អត់អាចចូលទៅកន្លែង my cost នឹងបានទេវាខ្វាយពាក់ព័ន្ធមួយ system ណាអញ្ចឹងពេលដែលចុចមកខ្ញុំ require វា sign up យកមកអញ្ចឹងកន្លែងនេះលក្ខខណ្ឌវាខុសគ្នាបន្តិចដោយសារតែវាមិនមែនជា screen មួយពេញទេវាគ្រាន់តែជាធាតុមួយដែលវា pop up ឡើងអូខេមើលតោះណាអញ្ចឹងកន្លែងនេះយើងយក on tab ធម្មតាក៏ប៉ុន្តែយើង change កន្លែង action នេះពី navigation tool នេះទៅ open delay ហ្នឹងវាដូច pop up អញ្ចឹងណាអញ្ចឹងនៅពេលណាដែលយើងយក option ពាក់ព័ន្ធជាមួយនឹង open delay តើអ្នកនឹងឃើញមាន delay ហ្នឹងអត់អីទេព្រោះទៅ screen មួយនេះ and then យើងមាន position អញ្ចឹងនៅក្នុង position នេះយើងយក bottom center វាទៅពីនេះហើយកន្លែងនេះយើងគ្រីសវាមកអូខេអានេះយើងគ្រីស background ពាក់ព័ន្ធជាមួយនឹង close when clicking outside ជាធម្មតាណានេះ pop up ទៅវាអាចត្រឹមនេះទេហើយនៅពេលណាដែលយើងចុចទៅលើហ្នឹងអត់អីទេវាអាចចុចទៅមុខទៀតបានប៉ុន្តែបើយើងចុចនៅលើដែលវាអត់មានអានេះវានឹងចុះក្រោមវិញតោះនេះអានឹងហៅថា clicking when close when clicking outside ហើយ background នេះគឺយើងមាន background របស់វាអញ្ចឹងយើងដាក់ពណ៌អីក៏បានដែរហើយជាទូទៅយើងអត់ឲ្យវា 100% ទេយើងមាន blur តិចអូខេអានេះយើងយក change ពី instant ទៅ move in យក move in ហ្នឹងគឺយើងចង់ឲ្យវាពីណាទៅណាអានេះខ្ញុំយកពីព្រួយទៅលើចេះអូខេអញ្ចឹងអានេះខ្ញុំកុំយកវែងកុំយកច្រើនពេកយក300បានហើយ example ឃើញទេបើខ្ញុំចុចទៅនេះអត់អីទេនេះអាកន្លែង click close when clicking outside ខ្ញុំចុចលើហ្នឹងអត់អីប៉ុន្តែបើខ្ញុំចុចក្រៅហ្នឹងគឺវាមកវិញហើយខ្ញុំយកអានេះឡើយខ្ញុំសាកដាក់800 slow ពេកអូខេតោះណាជាងអានេះក៏យើងអាចដាក់វាមកនេះបានដែរអានេះយើង close ដាក់វាមកនឹងមកហើយយើងនេះកន្លែងនេះយើងយក close overlay យកតែ close overlay ហ្នឹងបានហើយចុចលើហ្នឹងវិញមកអញ្ចឹងយើងមានពីររឿងឃើញទេអានេះក៏បានឬក៏យើងចុចនៅកន្លែងនេះក៏បានដែរ got it អូខេអញ្ចឹងយើងបន្ទាប់ពីយើង sign up ហើយយើង load អានេះ screen ធំមិនតូចមែនអូខេជាទូទៅ design ឲ្យវាខ្ញុំអត់ទាន់បានទេក៏ខ្ញុំប្រាប់ខ្លះហើយយើងព្យាយាមឲ្យវានៅ center មកវា consistency មើលនេះអត់ទាន់ consistency នេះឃើញទេតែអី
កំហុសរបស់យើងកែនៅពេលក្រោយបានតែយើងព្យាយាមដឹងខ្លួនឲ្យទៅវាស្រួលអញ្ចឹងមកដល់ចំណុចនេះខ្ញុំយកពាក្យ sign with phone number ខ្ញុំចុចកន្លែងនេះអូខេពេលតែ group អីចឹងទៅវាស្រួលអញ្ចឹងយើងទាញវាមកនេះមកហើយយើងយក on tab អញ្ចឹងយើងផ្លាស់ប្ដូរវាទៅ instant វិញណាហើយយើងយកអានេះ smart animate ចឹងទៅដាក់300បានហើយ default វាជាទូទៅ300បាក់ scroll បានតែមកចុច my cost តោះនេះធ្វើតបានអត់ប៉ុណ្ណឹងបានណាអូខេបន្ទាប់ទៀតខ្ញុំប្រាប់ឲ្យ example ថានេះអានេះខ្ញុំគិតថាអាចធ្វើខ្លួនឯងបានហើយខ្ញុំបង្ហាញកន្លែង2ចំណុចទៀតទី1គឺខ្ញុំបង្ហាញនៅចំណុចនេះអានេះនៅលើ frame ផងអត់អីទេ not mine ខ្ញុំឧទាហរណ៍ថាពេលដែលយើងចុចទៅយើងដាក់លេខទូរស័ព្ទនេះហើយវានឹង load មកនេះហើយអញ្ចឹងអានេះខ្ញុំ copy មកអានេះមួយទៀតប៉ុន្តែខ្ញុំដាក់វាទៅលើចេះតើណាទៅលើចេះអូខេបន្ទាប់មកពេលដែលវាចេញanimation ណាឃើញវា pop up ចុះក្រោមហើយខ្ញុំចុចអានេះខ្ញុំមក prototype ចុចទៅវាមកនេះហើយខ្ញុំយក on tab ប៉ុន្តែនេះខ្ញុំយក frame to frame ខ្ញុំយក after delay ចឹងខ្ញុំដាក់វាប៉ុណ្្នឹងហ្មងឃើញទេម្ដងទៀតខ្ញុំចាប់ផ្ដើមពីដើមមកអូខេវាជានេះមួយហើយមួយទៀតពាក់ព័ន្ធជាមួយនឹង loading តែយើងធ្វើម៉េចអញ្ចឹងដើម្បីធ្វើ loading បានខ្ញុំគូអានេះសិនពាក់ព័ន្ធជាមួយនឹងនេះ ellipse នេះអូខេគូវាពេលដែលបងគូវាបែបហ្នឹងហើយយើងទាញអានេះពុះវាហើយដល់យើងទាញវាចូលក្នុងបន្តិច ratio របស់វាដាក់ប៉ុណ្្នឹងមកបន្ទាប់មកយើងធ្វើការ right click យកពាក្យថា frame selection ហើយយើង copy វាមកមួយមកហើយនេះយើងពវល់វាមកជុំមក copy មួយទៀតពវល់អា object នៅក្នុងហ្នឹងណាមិនមែនពវល់ទាំង frame ហ្នឹងទេណាមើលឲ្យច្បាស់ម្ដងទៀតអូខេមកឲ្យច្រើនមកអត់អីទេច្រឡំទាំង frame អូខេហើយប៉ុណ្ណឹងចុះបន្ទាប់មកខ្ញុំទាញអានេះឲ្យមកដល់អានេះហើយខ្ញុំធ្វើការដូរ color វាទៅពណ៌នេះអីចឹងទៅបន្ទាប់មកបង select ទាំងអស់ច្រៀងទៅនឹងធ្វើ animation ទៅមុនដែរតើមកយើងចងcomponent យក create component set ហើយយើងចូលទៅ prototype ដាក់ពី1ទៅ1ហើយយើងយក after delay អានេះយើងយក0អានេះយើងយក300សិនចុះអានេះយក0អត់ឲ្យវាត្រូវការ delay ទេព្រោះវាវិលរហូតអូខេឥឡូវយើងសាកសិនដើម្បីយកថាដើមមិនដែរយើង copy អាហ្នឹងមកអូខេប៉ុណ្្នឹងសិនហើយវាអត់ smooth ទេយើងត្រូវការកែអា transition ឲ្យផ្សេងៗទៀតអញ្ចឹងអាចធ្វើបានទេប៉ុណ្្នឹង